ឯទីប្រាំបីក៏ប្រាំបីដែរឯទីហើយណោក៏ពួយដល់មើលគឺអង្គថ្ងៃណោងើម៉ៃមកគឺនេមមើលប្រាំបីនៅកោះគូពីតចោះកោះប្រាំបីនៅទីតាយ៉ាងដែលប្រឡប់ណាហ្នឹងក៏ក្លេអាណៃណោរ៉ាយ៉ាងយូរក៏គឺហីអាណៃណោរ៉ាឯទីរត់ជាក៏ចាត់មើលឯទីជួបកាជាប្រាំបីនៅក៏ប្រឡប់ដល់ទីចាឯទីមនុស្សមករកក្លឹងក៏ហំរកក្លឹងហំក៏ប្រឡប់ដល់ទីហើយប្រាំបីនៅក៏ខោសៀងគូប្រាំបីនៅក៏មរិះចាប់មរិះនោះញ៉ាងដែល